បាទគ្រប់ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងចូលស្តុកថ្មីមួយគ្រឿងទៀតហើយបងប្អូនណាចូលស្តុកថ្មីបាទអញ្ចឹង ស្តុកថ្មីមួយគ្រឿងនេះបងប្អូនណាបាទ Kia Morning ឆ្នាំ2004បាទឆ្នាំ2004ពាក់កណ្ដាល full អញ្ចឹងមកមើលផែនឡានមួយខ្ញុំទាំងអស់គ្នាព្រោះមួយគ្រឿងនេះថ្មីលះមែនតើបងប្អូនណាមកមើលទឹកថ្នាំទឹកអីអូអស់ទោសហើយបងប្អូនបាទអស់ទោសហើយទឹកថ្នាំបាទនេះបងប្អូនមកមើលបកកង់អីនៅថ្មីទាំងអស់បងប្អូនបាទពុនផ្លូវយើងបងរួចរាល់ហើយបងប្អូនណា ពុនផ្លូវ2025បងរួចរាល់ហើយបាទឈៀកក៏រួចរាល់ដែរបាទ UV ហើយមួយជុំបងប្អូនបាទ UV បិទហើយមួយជុំបាទហើយសបកកង់បងប្អូនណាថ្មី4គ្រាប់បាទថ្មីទាំង4គ្រាប់បាទអញ្ចឹងមួយគ្រឿងនេះបងប្អូនដែលស្រឡាញ់ call អាច chat សាកសួរព័ត៌មានបានបងប្អូនបាទកាមេរ៉ាក្រោយក៏មានស្រេចបងប្អូនណាបាទអឺអស់ទោសហើយបងប្អូនបាទមួយគ្រឿងនេះគឺថ្មីមែនតើបាទដូចខ្ញុំនិយាយប្រាប់អញ្ចឹងបងប្អូនណាផ្នែកខាងក្នុងវិញបងប្អូនណា បាទផ្នែកខាងក្នុងបាទដេពុកមកឡើងខ្ចីញញតែបងប្អូនណាថ្មីមែនទេមួយគ្រឿងនេះបាទតាមដៃទ្វារមានលហែកអត់មានឆ្កូលអីទេបងប្អូនបាទណែបងប្អូនតាមដៃទ្វារបាទមានមញ៉េ Android ហើយស្រេចទៀតបងប្អូនណាបាទអញ្ចឹងចំណេញមែនទេបងប្អូនយកទៅប្រើបាទមានកាមេរ៉ាមញ៉េ Android សបកកង់ថ្មី4គ្រាប់បិទ UV ហើយមួយជុំបាទអញ្ចឹងបងប្អូនដែលស្រឡាញ់ប្រភេទពួក Kia Morning នេះបាទ ចុងអាច call ឬក៏ chat សាកសួរព័ត៌មានបានបងប្អូនណាបាទតម្លៃតម្លៃលក់បណ្ដោយបងប្អូនណាបាទ4000ដុល្លារបាទអរគុណ។